بسم الله الرحمن الرحيم الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه وسلم تسليما كثيرا أما بعد Assalamualaikum warahmatullahi taala wabarakatuh. Allahumma 'allimna ma yanfa'una wanfa'na bima 'allamtana innaka antal 'alimul hakim. Bapun nak muslim tang ah ti serlang. Nak knong merian fiqh របស់ je tengah ni jeung banto api praka wajib nak knong ka thu haji. Mien nei tha praka wajib samrab ka thu haji ni kue mien avai khlah.កាលពីមេរៀនលើកមុនយើងបានរំលឹកគ្នាឲ្យអំពីរុគននៃការធ្វើហាជីគឺមាន4ដោយឡែកតើតើនឹងបញ្ហាប្រការវាយិបគឺមាន7ចំណុចដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងឯកសារនេះទី1គឺអាលអ៊ីហ្រមមីនអាលមីកតអាលមូអ៊តាបរលហូឆរ៉ានគឺត្រូវតែពាក់អ៊ីហ្រមពីទីតាំងដែលច្បាប់បានកំណត់សម្រាប់ការធ្វើហាជីនៅធ្វើអ៊ុំរ៉ាការមានពីមេរៀនលើកមុនយើងបានរំលឹកឲ្យអំពីទីតាំងដែលចាប់ផ្ដើមនៀតត្រូវនៀតពីណាមកជាងដូចជាអាហ្លុលម៉ាឌីណាមកពីណាមកនៀតពីណាមកពីយូហ្វាពីហ្សុលហ៊ូឡៃហ្វាបន្តមកអាហ្លុលយេម៉ាន់ពីណាហើយអាហ្លុលអ៊ីរ៉ុកពីណាមកគឺមានបើវាមានឈ្មោះហ្សុលហ៊ូឡៃហ្វាយូហ្វាយ៉ាឡាំឡាំហ្សារណុលម៉ាកាម៉ាណាហ្សិលវិសតតាជាទីតាំងដែលសម្រាប់សម្រាប់អីណាសម្រាប់នៀតធ្វើអ៊ុំរ៉ាឬធ្វើហាជីដោយឡែកអ្នកដែលមិននៅភូមិស្រុកនោះទេគឺអ្នកណាដែលឆ្លងកាត់តំបន់ណាមួយក្នុងចំណោមតំបន់នោះគឺត្រូវតែនៀតពីទីនោះមកអញ្ចឹងមានន័យថាការដែលទៅនៀតអ៊ីហ្រ៉ាមពីទីតាំងនោះគឺជាប្រការវាយិបអញ្ចឹងមានន័យថាបើសិនជាគាត់នៀតខុសពីកន្លែងនោះមានន័យថាបន្ទាប់ពីទីតាំងនោះចូលមកដល់កន្លែងដែលធ្វើអ៊ុំរ៉ាហើយឬក៏ធ្វើហាជីហើយនោះគឺមានអ្នកគាត់រំលងខុសហើយអញ្ចឹងត្រូវតែចាប់ដើមពីទីនោះដោយយោងទៅតាមអ្វីដែលនប៊ីយើងមូហាម៉ាត់សាឡាមគឺលោកធ្វើដូចនេះលក្ខណៈរបស់លោកណាលក្ខណៈរបស់លោកគឺលោកត្រូវតែនៀតពីកន្លែងដែលលោកបានរំលឹកប្រាប់នៅក្នុងហាឌីសដោយដែលយើងបានរំលឹកគ្នាកន្លងមកប្រការទី2ប្រការវាយិបទី2គឺការស្នាក់នៅអារ៉ាហ្វាស់ពីពេលដែលចូលថ្ងៃមានន័យថាពីថ្ងៃជ្រេរហូតដល់ថ្ងៃលិចអានេះជាប្រការវាយិបអញ្ចឹងមានន័យថាការយើងរំលឹកគ្នាអំពីរុគុនគឺការចាំបាច់ត្រូវតែទៅចូលទឹកដីឬទៅចូលវកុសនៅអារ៉ាហ្វាស់ស្នាក់នៅអារ៉ាហ្វាស់អញ្ចឹងការស្នាក់នៅឲ្យទៅចូលដល់តំបន់នោះនឹងពេលវេលារបស់វាគឺគ្រប់ហើយរុគុនមកគាត់ប៉ុន្តែបើគាត់ចេញមុនពេលថ្ងៃលិចគឺគាត់បានបំពេញប្រការវាយិបពីព្រោះប្រការវាយិបគេឲ្យស្នាក់នៅតាំងពីថ្ងៃជ្រេរហូតដល់ថ្ងៃលិចបានគាត់មានសិទ្ធិចេញតែបើគាត់ចេញមុនហ្នឹងរុគុនមកគាត់បានក៏ប៉ុន្តែគាត់បានបំពេញប្រការវាយិបមួយទី3ការស្នាក់នៅមូសាលីហ្វាស់នៅយប់ថ្ងៃទី10រហូតដល់ពាក់កណ្ដាលយប់អញ្ចឹងមានន័យថាការណាចេញពីតំបន់អារ៉ាហ្វាស់ថ្ងៃលិចហើយចេញមកមូសាលីហ្វាស់នេះជាតំបន់ឈ្មោះមួយទៀតគឺមូសាលីហ្វាស់អញ្ចឹងនៅតំបន់មូសាលីហ្វាស់នេះសម្រាប់ស្ត្រីចាស់ជរាអ្នកដែលទន់ខ្សោយគឺអាចស្នាក់នៅរហូតដល់ទូពេលវេលារបស់គាត់បើយប់នេះទៅដល់ពាក់កណ្ដាលយប់អានេះគឺអាចចេញបានណាចេញពីតំបន់មូសាលីហ្វាស់បានតែដល់ឯងសម្រាប់អ្នកដែលមានកម្លាំងពលាំងខ្លាំងក្លានៅក្មេងគឺហូគមរបស់វាគឺជាការប្រសើរនៃច្បាប់នោះគឺដែលច្បាប់បានកំណត់នោះគឺគាត់នៅរហូតដល់ថ្ងៃទី10ពលឹមឡើងថ្ងៃទី10ដែលអាចថាថ្ងៃរះ
ស្មើនឹងផុតចុងឈើយ៉ាងដែលយើងមើលទៅជើងមេឃណាមាននៅវកទូដែលយីសបៃយ៉ាងទូហាណាវកទូនឹងចាំយើងចេញពីមូសាលីហ្វាអញ្ចឹងមានន័យថាការស្នាក់នៅយប់មូសាលីហ្វារហូតដល់ពាក់កណ្ដាលយប់ជាប្រការវិជ្ជាទី4គឺការស្នាក់នៅមីណាយប់តាស្រីកអញ្ចឹងការស្នាក់នៅមីណាយប់តាស្រីកនេះគឺមានន័យថាដល់ពាក់កណ្ដាលយប់ដូចគ្នាព្រោះយើងដឹងហើយថ្ងៃតាស្រីកគឺថ្ងៃដែលអ្នកទៅធ្វើហាជីត្រូវគប់គោលទាំង3ណាគោលតូចគោលកណ្ដាលនិងគោលធំហើយការស្នាក់នៅរបស់គាត់ដែលជាប្រការវិជ្ជានេះគឺរហូតដល់ពាក់កណ្ដាលយប់ហើយផុតពីពាក់កណ្ដាលយប់តើអ៊ុលម៉ាខ្លះថាគាត់អាចចេញទៅបានគាត់អាចចេញពីមីណាបានហើយស្អែកចាំវិលមកវិញធ្វើម៉េចឲ្យចូលដល់តំបន់មីណាមុនថ្ងៃលិចទី5គឺការគប់គោលតាមលំដាប់លំដោយជាប្រការវិជ្ជាទី6គឺការកោសក់ឬក៏កាត់សក់ការកោសក់និងកាត់សក់របស់មនុស្សប្រុសគឺជាប្រការវិជ្ជាដោយឡែកតើទៅនឹងបញ្ហាកោនេះគឺសម្រាប់តែមនុស្សប្រុសទេតែបើកាត់សម្រាប់មនុស្សស្រីគឺកាត់ត្រឹមតែមួយថ្នាំងដៃទេមានតែចុងសក់របស់គាត់ព្រោះយើងដឹងហើយថាស្ត្រីសក់របស់គាត់គឺជាគ្រឿងលម្អរាងកាយរបស់គាត់ចឹងគេមិនឲ្យកោទេគឺត្រូវតែកាត់គឺកាត់តែមួយចុងមួយចុងមកហើយមកហើយមកថ្នាំងដៃចុងសក់របស់គាត់ហ្នឹងឯងប៉ុន្តែដល់ឡាយចំពោះមនុស្សប្រុសគឺការកោសក់ល្អជាងការកាត់ហើយយោងទៅតាមបន្ទូលរបស់អល់ឡោះដែលអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាហ្វាត់អាយទី27ថាមូហាលីកីនរូអ៊ូសកុំវ៉មុកសរីនមានន័យថាអ្នកដែលកោសក់ក្បាលរបស់ពួកគេហើយអ្នកដែលកាត់អញ្ចឹងវាចូលទៅក្នុងចង្កោមអ្នកដែលច្បាប់បញ្ជាថាឲ្យធ្វើដូច្នេះដើម្បីបំពេញកាតព្វកិច្ចហាជីរបស់គាត់ហើយនៅពីយើងក៏បានទៅអើឲ្យអ្នកដែលកោនឹង3ដងបន្ទាប់មកបានគាត់រំលឹកអំពីអ្នកដែលកាត់អញ្ចឹងមានន័យថាកោល្អជាងល្អជាងកាត់ប្រការវិជ្ជាទី7គឺការបវោះវិដាមានន័យថាបវោះចុងក្រោយមុននឹងចាកចេញពីការស្នាក់នៅមកកាសដើម្បីវិលត្រឡប់ទៅភូមិស្រុកវិញអញ្ចឹងសុណាស់ហើយជាកាតព្វកិច្ចគឺត្រូវតែដល់តបោះ7ជុំដែលយើងតែងតែនិយមន័យហៅថាតបោះលាតបោះចុងក្រោយដោយយោងទៅតាមហាឌីសដែលនាំមកដោយអ៊ីប្រាហ៊ីមអាប់បាសគាត់បាននិយាយថាអមរ៉ុននាប៊ីយ៉ាសុលឡាសឡាមអ ன் នាសាអៃយ៉ាគូនអាខីអាហ្ឌីហឹមប៊ីលបៃតអ៊ីឡាអានណូខហ្វហ្វអានីលម៉ារ៉ាទីលហៃតមានន័យថានាប៊ីសុលឡាសឡាមបានប្រើមនុស្សឲ្យយកពេលវេលាចុងក្រោយរបស់ពួកគេនោះគឺនៅមកកាសនេះគឺតបោះលើកលែងតែឬក៏លោកបានសម្រាលចំពោះស្ត្រីដែលមានរដូវក៏ដូចគ្នាដែរស្ត្រីដែលមាននីហ្វាសអញ្ចឹងត្រូវបានច្បាប់អនុគ្រោះព្រោះយើងដឹងហើយថាការតបោះទាមទារឲ្យមានទឹកសម្បត្តិយ៉ាងមានស្អាតបានតបោះសោះអញ្ចឹងស្ត្រីដែលគាត់មានឈាមរដូវឬក៏មានឈាមមកជាមួយនឹងការសម្រាលកូនគាត់អត់ស្អាតទេគេគាត់មិនអាចត្រូវបានច្បាប់តម្រូវឲ្យគាត់ទៅតបោះទេតោះវិដនេះគឺអត់បានទេអត់តម្រូវទេ7ចំណុចនេះគឺជាប្រការវិជ្ជាអញ្ចឹងប្រសិនបើបុគ្គលណាហើយបានបោះបង់ប្រការវិជ្ជាទាំងអស់នេះមួយណាក៏ដោយក្នុងចំណោមប្រការវិជ្ជាទាំងអស់នេះជាចេតនាក្តីឬក៏ជាការភ្លេចក្តីគឺតម្រូវឲ្យគាត់សំលេះពពែមួយក្បាលឬក៏ជាមួយក្បាលជំនួសការបំពេញទៅលើប្រការវិជ្ជារបស់គាត់ហើយហាយីរបស់គាត់នៅសះដដែលអញ្ចឹងមានន័យថាការណាបោះបង់ប្រការវិជ្ជាអាចហើយយីរបស់គាត់នៅសះបើសិនជាគាត់ត្រូវគេពីនៃគាត់សម្លេះប្រពេមួយក្បាលនៅក្នុងទឹកដីមកកាសហើយចែកសាច់ទៅឡល់អះលុនមកកាសអ្នកក្រនៅក្នុងទឹកដីមកកាសនោះឯងដោយយោងទៅតាមហាឌីសដែលនាំមកដោយអ៊ីប្នុអាប់បាសរ៉ាឌីយ៉ាឡោះអានហូម៉ា
أنه قال من نسي من نسكه شيئا أو تركه فليرق دما هذه នេះគឺមានបញ្ជាក់នៅក្នុងគីតាបអដរគុតនេះមានន័យថាបុគ្គលណាហើយដែលភ្លេចអំពីការធ្វើហជីមានប្រការណាមួយនៃការធ្វើហជីរបស់គាត់ដែលគាត់ភ្លេចឬក៏គាត់បោះបង់សំដៅទៅលើប្រការវិជ្ជាហ្នឹងគឺគាត់ត្រូវតែសម្លេះសត្វមកក្បាលជំនួសការភ្លេចភ្លាំងរបស់គាត់ហ្នឹងឯងអញ្ចឹងទាំងអស់នេះគឺជាប្រការវិជ្ជាដែលទាមទារឲ្យអ្នកធ្វើហជីគឺត្រូវមានការប្រុងប្រយ័ត្នព្រោះកាលណាយើងប៉ះពាល់ទៅលើប្រការវិជ្ជាហជីរបស់យើងគឺមិនទាន់ពេញលេញទេមិនត្រូវមិនទាន់បានចាត់ទុកជាការសាសត្រឹមត្រូវទេលុះត្រាតែយើងត្រូវទទួលពិន័យហើយការពិន័យនេះគឺត្រូវសម្លេះពពែមកក្បាលនៅទឹកដីមកកាសហើយចែកសាច់ទៅលើអ្នកដែលអះលុមកាសនឹងដដែលនេះជាលក្ខណៈច្បាប់នៃការបំពេញនៃការដែលត្រូវពិន័យសម្រាប់អ្នកដែលបំពេញទៅលើប្រការវិជ្ជាដូច្នេះគ្មានអ្វីមួយដែលលំបាកទេក្រៅពីតែយើងត្រូវប្រុងប្រយ័ត្នទាំងរូបគុណទាំងប្រការវិជ្ជាដើម្បីឲ្យឯបដិតរបស់យើងនេះត្រូវបានអល់ឡោះស្វាគមន៍ជាម្ចាស់ទទួលយកដោយសារការណាយើងធ្វើពេញលេញក៏អល់ឡោះជាម្ចាស់ទទួលយកហើយអ៊ីនសាអល់ឡោះគឺមានរៀនបន្តយើងនឹងរំលឹកអំពីប្រការសុណាត់ហើយនិងប្រការផ្សេងៗដែលពាក់ព័ន្ធនឹងប្រការហជីពួកយើងនឹងមានមេសាឡាស់មួយចំនួនទៀតដែលពាក់ព័ន្ធនឹងប្រការហជីអ៊ីនសាអល់ឡោះនៅមានរៀនខាងក្រោយហាដាវ៉ាសាឡាណាប៊ីជីណាមូហាំម៉ាឌីវ៉ាអាលាអាលីវ៉ាសាបីអ៊ីជម៉ាអ៊ីនអស្សាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ